ស ok no like. well. ុស្តីអ្នកនរគ្នាស្វគមមកកាន់ពាកថ្មីនៅបាទនៅក្នុងពីនេះក៏បង្ហាញឲ្យឃើញថាបនសពរបស់លោកកាងក៏បានចាប់ដើមប្របឡើងដែលមានមនុស្សជាច្រើនមកធ្វើការចូលរួមហើយនៅពេលនេះក៏មានសារពរមៀនចុះផ្សាយអំពីការបាត់បង់ជីវិតនឹងអំពីបនសពរបស់លោកកាងដែលធ្វើនៅក្នុងម៉ោង10ព្រឹកចឹងណាហើយលោកហ្វុងក៏ឆ្ងល់ដែរហើយប្រអ្វីបានជាអ្នកសារពរមៀនមកឯក្រុមកាក៏ប្រាប់ទៅកាន់លោកហ្វុងវិញថា នៅក្នុងប្រទេសយើងអ្នកដែលជានៅកម្រិតព្រះសង្គ្រាមដែលខ្លាំងខ្លាំងដូចជាលូកាងគឺមិនសូវមានប្រមាណនោះទេដូច្នោះការបាត់បង់ជីវិតរបស់គាត់គឺប្រកបជាត្រូវផ្សព្វផ្សាយឲ្យអ្នករាល់គ្នាដឹងជាមិនខាននៅពេលដែលលូផុងដើមដល់កາງក្នុងលូផុងក៏បានឃើញរូបភាពសបអនិមិត្តរបស់ព្រះសង្គ្រាមកາງផងដែរហើយគេក៏បានស្រមៃឃើញនៅពេលការប្រយុទ្ធរបស់ព្រះសង្គ្រាមកາງនៅក្នុងទឹកដីតំបន់02ដែលគាត់បានមិនទូខ្លួនអញ្ចឹងណាអញ្ចឹងនៅពេលនេះគឺគាត់គ្មានស័ក្តិសពទេគាត់មានតែរូបដំណាងតែប៉ុណ្ណោះពេលនោះលូផុងបានឃើញ លោកតាបានបងប្រុសរបស់ស៊ូស៊ីនផងដែរស៊ូស៊ីនមិនមរងនឹងនិយាយរាក់ទាក់ទៅកាន់លោកពងទៅហើយប៉ុន្តែតែលោកតារបស់ខ្លួនហៅទៅបាត់បងប្រុសរបស់ស៊ូស៊ីនក៏បានឃើញលោកពងបងដែរគេគឺមានការខឹងសម្បារចំពោះលោកពងតែនៅពេលនោះការហើយក៏បានមកដល់តែការហើយនេះគឺជាសមាជិកដែលខាងខ្លះម្នាក់ដែលនៅក្រៅមវត្តព្រះសង្ឃរាជកາງនឹងឯងដែលព្រោះស៊ូក៏ពិតជាភ្ញាក់បានដែរតែមិននឹកស្មានថាការហើយមិនដល់លឿនបែបនេះនោះទេការហើយក៏បានតបទៅវិញថានៅពេលដែលគេបានលើដំណឹងអំពីគ្រោះថ្នាក់របស់ព្រះសង្ឃរាជកາງគេក៏បានចេញអំណាមទៅតែម្ដង តែពេលគេមកដល់គេមនឹកស្មានថាអ្នកខ្លាំងនោះជាព្រះសង្ឃក្រមការគឺបានបងជីវិតបែបនេះនោះទេព្រោះសូកក៏តត់ទៅវិញថានោះគេគឺជាលូហ្វុងដែលគេនៅក្នុងស្ថានភាពតំបន់02ជាមួយនឹងព្រះសង្ឃក្រមការផងដែរប៉ុន្តែគេបែរជាអាចរត់រួចហើយគេគឺជាមនុស្សដែលព្យាយាមតាក់ទងបងស្រីរបស់ខ្ញុំខ្ញុំបានប្រមាណគេរួចទៅហើយប៉ុន្តែគេនៅតែតានតាក់ទងទៀត តាមមនុស្សដូចគេធ្វើយ៉ាងម៉េចសាកសមជាមួយបងសៃរបស់យើងដូចជាឯងតើឯយុ21ឆ្នាំតែបណ្ដោះបែរជាខ្លាចជាងអ្នកប្រយុទ្ធកម្រិតប្រជុំតទៅហើយហើយព្រមទាំងខ្លាចទៅជាមេក្រុមគេម្នាក់ទៀតអញ្ចឹងអ្នកប្រុសស៊ូគឺចង់ឲ្យកៅហៃរៀបការជាមួយបងរស់របស់គេគឺមិនមែនជាព្រះប្រយុទ្ធលូកានោះទេខ្ញុំច្រឡំគឺពេលហ្នឹងគាត់និយាយគឺនិយាយពីមនុស្សម្នាក់នៅក្រៅប្រវត្តិរបស់លូកាគឺជាកៅហៃនឹងឯងច្រឡំថាចង់ឲ្យរៀបការជាមួយលូកាចំណាយឲ្យកៅហៃដែលលើអ្នកប្រុសស៊ូនិយាយបែបនេះ លោកបានស្គាល់គេតែមែនទេខ្ញុំគឺបានស្គាល់គេរួចទៅហើយលូ្វងគឺជាអ្នកប្រយុទ្ធដ៏ខ្លាំងខ្លាមែនតើបានចូលទៅក្នុងតំបន់02តែម្នាក់ឯងក្នុងរយៈពេល50ថ្ងៃគេបានសម្រាប់សត្វចម្លងរហូតដល់10,000ក្បាលធ្វើបំផៃអឯកតកម្មជោគលេខ1នៅពេលនេះលូ្វងគឺបានឈានទៅដល់កម្រិតហៅថាកម្រិតអ្នកប្រយុទ្ធកម្ពូលថ្នាក់កណ្ដាលទៅហើយដែលលើសខ្ញុំទៅទៀតដែលខ្ញុំជាអ្នកកម្រិតកម្ពូលថ្នាក់មជ្ឈមតែប៉ុណ្ណោះក៏ធ្វើឲ្យអ្នកប្រុស0គឺភ័យខ្លាចនិយាយលេងចាញ់តែម្ដង អញ្ចឹងលូហ្វុងនៅពេលនេះគឺមានកម្រិតធម្មពលនឹងជាអ្នកប្រយុទ្ធកម្ពូលឋានៈកណ្ដាលដែលគេមានអាយុ19ឆ្នាំអញ្ចឹងនៅខ្វះ5ឋានៈទៀតតែខាងក្រៅលូហ្វុងនៅឈិនដល់កម្រិតព្រះសង្គ្រាមហើយប៉ុន្តែមួយឋានៈមួយឋានៈទៅមុខទៀតគឺប្រារយៈពេលមិនតិចឆ្នាំនោះទេសម្រាប់អ្នកផ្សេងប៉ុន្តែលូហ្វុងយ៉ាងម៉េចគឺយងមិនដឹងពូរបស់ហូប៉ៃគឺពិតជាខឹងមែនតើពេលដែលឃើញលូហ្វុងឲ្យរត់តែខឹងទៅនោះគឺគេមិនអាចឲ្យឈ្នះលូហ្វុងបាន បញ្ញាក៏បានប្រាប់ទៅការគេថាអីកុំបារម្ភអីលោកនេះយើងមកធ្វើការឲ្យសម្ព័ន្ធប៉ាឡាណូដែលជាសម្ព័ន្ធសម្បូរអ្នកខ្លាំងយើងលើកឡើងបន្តិចប្រកាសជាអាចខ្ចីដៃរបស់ពួកគេសម្រាប់ក្រមយុរនធានបានជាមិនខាន់ដល់ពួកគេបន្តិចទៀតនឹងមកដល់ហើយក៏ធ្វើឲ្យពូរបស់ហ៊ូប៉ៃបានធូរចិត្តសុបាយចិត្តវិញនៅពេលនោះមានឡានដើរដំណើរមួយបានជីមកដល់ហើយក៏ឃើញបរិបទពីនេះហ្នឹងចោះទៅជើញអ្នកប្រុសរបស់គេឲ្យចូលមកខាងក្រៅម្ដងតែកអ្នកប្រុសរបស់គេគឺមិនបានមកនោះទេតែឲ្យគេនឹង អរហូតែលដល់ដើម្បីសម្រាកអញ្ចឹងបរិយោទ្យថាចាស់សកសនេះគឺឈ្មោះថាលោកតាឡាវហើយជាមួយនឹងបរិយោទ្យរឿងក្មៃឈ្មោះថាចារ៉ុនអញ្ចឹងធ្វើឲ្យពួកគេភញផាមែនតើនៅវត្តមានរបស់គេដែលបានមកដល់អញ្ចឹងណាតែគេមកពីសម្ពានប៉ាឡានុសជាសម្ពានមួយនៅក្រៅអាវត្តសម្ពាន HO ហ្នឹងឯងនៅពេលនោះលោកតាឡាវក៏សម្លឹងទៅការលូហ្វុងទាំងកៅផ្នែកពិសេសតែម្ដងធ្វើឲ្យលូហ្វុងភ័យខ្លាចបន្តិចដែរហ្នឹងមេក្រុមក៏ក៏ប្រាប់ទៅការលូហ្វុងថាលោកតាឡាវគឺជាបក គំរិតព្រះសង្ឃគ្រាមហើយចំណែកអាចារ្យរននៅនោះវិញគេក៏ជាអ្នកប្រយុទ្ធកម្ពូលធនាគារដាលដែលគេហ្នឹងគឺចិត្តឆ្លងផុតធនាគារដាលហើយលឺសលូផងតែមិនតិចដូចតែប៉ុណ្ណោះហើយគោសម្ព័ន្ធបលានុះនេះគុំមានអ្នកដែលឈានដល់គំរិតព្រះសង្ឃគ្រាមមឹងច្រើនផងដែរក៏ធ្វើលុបផងការដាក់ព្យះបាវទៀតហើយលោកតាឡាក៏ដឹងតែចាប់ដៃជាមួយនឹងក្រុមហាយ៉ាដែលសារថាហាយ៉ាទៅទូធ្វើការងារឲ្យបលានុះនៅពេលនោះលោកតាឡាក៏សួរថាតើពួកគេគឺជាក្រុមញយរនទេមែនទេអឺផានយ៉ាក៏តបថាត្រូវហើយ លោកតាឡាក៏បន្តតែថាការងារគឺជាការងារកុំយកកំនុំតខ្លួនមកដោះស្រាយអសោះការងាររបស់ពួកឯងនោះគឺការពៀអ្នកប្រុសឲ្យបានល្អបើអ្នកប្រុសមានបញ្ហាអ្វីពួកយើងប្រកាសជាស្លាប់ទាំងអស់គ្នាជាមិនខានកំនុំរបស់ពួកឯងគឺដោះស្រាយទៅក្រៅចោលនៅពេលនោះសន្តិ្ធយានយ៉ាងខ្លាំងក៏បានមកដល់ហើយក៏ជាយាននៅតាមទំនើបផងដែរក៏ធ្វើអ្នករត់គ្នាចេញទៅមើលដែលអ្នកជីយាននោះគឺជាព្រះសង្ឃព្រមស៊ូឈីដែលមានកម្រិតធម្មពលព្រះប្រយុទ្ធនៅក្នុងដំណាក់កាលកណ្ដាលដែលជាបុគ្គលដែលខ្លាំងនៅក្នុងពិភពរបស់ល ជាអ្នកដែលជប់លេខ2បន្ទាប់ទៅលោកមច្ឆហុងផងដែរគាត់មានឈ្មោះថាស៊ូជីខ្ញុំច្រឡំក៏ហៅគាត់ថាលោកមច្ឆឡុងពីដើមដើមរឿងអោះហើយនៅពេលដែលលូហ្វុងបានឃើញគាត់គឺដឹងច្បាស់ថាគាត់នឹងគឺជានារីដែលបានជួយគេនៅពេលភៀកមួយលោកមួយក្រុមការកសួរថាលូហ្វុងធ្លាប់ស្គាល់គាត់ដែរមែនហើយលូហ្វុងក៏បានរៀបរាប់តាមសាច់រឿងចឹងទៅហើយឲ្យវាយតែចម្លៃនោះនៅពេលដែលព្រះសង្ឃគ្រាមស៊ូជីបានដើរដល់ចិត្តលូហ្វុងក៏បានមើលទៅកាន់លូហ្វុងហើយញញឹមផងដែរ កត្វ្វួយលូហ្វុងអ ॉन ក្ររូបទាំងភ័យតែប៉ិនគាត់ញញឹមដាក់សោះហ្នឹងមួយសន្ទុះក្រោយមកពិធីប្រពုចសាក់សពក៏បានមកដល់ដែលម្នាក់ម្នាក់ហ្នឹងនាំមានក្ររូបសាក់សពដោយការតាមមួយតងមួយតងនៅពេលដែលដល់វិញលូហ្វុងលូហ្វុងក៏បានធ្វើការប្រពုចដូចគេប៉ុន្តែលូហ្វុងគឺមានការជីចាប់មែនតើនៅពេលដែលឃើញតែដាវមិនឃើញសាក់សពអញ្ចឹងហើយសាក់សពរបស់គាត់បានរលីងបាត់នៅក្នុងតំបន់02ធ្វើឲ្យលូហ្វុងគឺប្រពုចទាំងជីចាប់មែនតើរូបគេក៏បានកាត់មកដល់ក្រុមរបស់ញូរ៉ាទៀធ្វើការពិភាក្សាគ្នា បានចូលដៃជាមួយនឹងសម្ព័ន្ធប៉ាឡាណូសតែពួកគេនឹងចូលរួមធ្វើការឲ្យសម្ព័ន្ធប៉ាឡាណូសចឹងហ្នឹងណាដូច្នេះហើយគម្រោងការកម្ចាត់ក្រុមហាយ៉ារបស់ពួកគេនឹងគឺប្រកាសជាមិនអាចទៅរួចនោះទេប្រហែលជាត្រូវក្រុមហាយ៉ាកម្ចាត់ពួកគេកថាបានដោយសារតែសម្ព័ន្ធប៉ាឡាណូសគឺពោពេញដោយប្រេស្ត្រសង្គ្រាមគឺមានបន្តិចនោះទេលោកពូចាន់ក៏បានតបថារឿងនេះប្រហែលជាមិនអាចទៅរួចនោះទេដោយសារតែក្រុមហាយ៉ាគាត់តែជាក្រុមកំពេចកំពុកដែលត្រូវសម្ព័ន្ធប៉ាឡាណូសជួលឲ្យធ្វើការតិចតួចតែ ព្រះសង្ឃរាមនៃសម្ព័ន្ធប៉ាលនុມັນអាចមកជួយធ្វើការសំឡាប់ពួកយើងឲ្យគេជាដាច់ខាត់ពួកគេក៏ក្តអញ្ចឹងដូចគ្នាដែររហូតតែវាមិនអាចទៅរួចនោះទេបើសិនជាព្រះប្រយោជន៍នៃសម្ព័ន្ធប៉ាលនុមកសំឡាប់ពួកគេក៏ពួកគេនឹងទទួលទៅដែរប៉ុន្តែទោះជាយ៉ាងនេះក្តីក្ត ாய் ក៏ពួកគេពិបាកក្នុងការកម្ចាត់នៅក្រមហាយ៉ាអញ្ចឹងណាបើសិនជាកម្ចាត់ក្រមហាយ៉ាប្រកបជាមានការប៉ះពាល់ដល់ប៉ាលនុជាមិនខាននៅថ្ងៃក្រោយកົງតែមានគ្រោះថ្នាក់ដូចតែគ្នានឹងលោកផងក៏សួរទៅកាន់មេក្រម នៅក្នុងការបង្រ្កាបប្រាប់ថាដោយសារទី1គឺផ្សេងហើយនឹងពួកគេមានខ្លួនប្រាំជាអ្នកពិតស្រាប់ដូច្នេះហើយកូនចៅគេចំនួនច្រើនកើតមកក៏ឈានដល់កម្រិតប្រះប្រយុទ្ធនឹងលឿនផងដែរដូច្នេះហើយនៅក្នុងបาลនុងគឺពុទ្ធពេញដល់ប្រះប្រយុទ្ធដល់សារទី2គឺគេមានលុយច្រើនគេអាចទិញទឹកចិត្តនៅប្រះប្រយុទ្ធផ្សេងផ្សេងមកចូលរួមជាមួយគេអញ្ចឹងទៅឧទាហរណ៍យើងមើលស្រាប់ដូចជាកូនរបស់លោកម្ចាស់លូកាំងដែលព្រះសង្ឃព្រមអញ្ចឹងកូនរបស់គាត់3នាក់ក្នុងចំណោម2នាក់នៅក្មេងក្មេងសោះក៏បានឈានដល់កម្រិតប្រយុទ្ធកម្ព គឺមិនចាញ់លោកហ្វុងនោះទេលោកពូច័ន្ទក៏បន្តទៀតថាបើដូច្នោះមែនកូនកូនរបស់លោកម្ចាស់ហងដែលមានកម្រិតធម្មពលលឺព្រះប្រយុទ្ធទៅទៀតឬក៏លឺព្រះសង្គ្រាមហើយជាមួយលោកម្ចាស់ស៊ូជីដែលយើងបានឃើញនៅពីម្សិលមិញតែមានកម្រិតធម្មពលព្រះសង្គ្រាមដំណាក់ការកណ្ដាលហ្នឹងកូនរបស់ពួកគាត់ប្រកបណាស់ប្រកបជាអាចនឹងខ្ល้ายទៅជាព្រះប្រយុទ្ធឬព្រះសង្គ្រាមហ្នឹងក្នុងរយៈពេលខ្លីជាសំខាន់តែសាថាពួកគេទទួលបានសែននិងខ្លួនប្រាណអ្នកប្រយុទ្ធផ្ដាល់ពីឪពុករបស់គេអញ្ចឹងណា លោកមិនក្រមការក៏បន្តទៅថាត្រឹមហើយសម្រាប់ពួកគេក្នុងការខ្លាចតាជាព្រះសង្គ្រាមគឺងាយស្រួលប៉ុន្តែសម្រាប់ពួកយើងគឺវាពិបាកហើយវែងឆ្ងាយបំផុតដូចនេះពួកយើងបានត្រឹមតែសម្លាប់សត្វចម្លែកដើម្បីធ្វើការវខាត់តែប៉ុណ្ណោះទើបអាចខ្លាចតាជាព្រះសង្គ្រាមបានហើយផ្លូវរបស់យើងគឺនៅវែងឆ្ងាយដូចជាព្រះសង្គ្រាមលូកាងអញ្ចឹងកាលពីមុនគាត់ក៏គ្មានឆែនៅអស់ចាដែរប៉ុន្តែនាសាការវខាត់របស់គាត់ព្យាយាមគ្រូធនៈជាចៅនៅក្នុងតំបន់03ធ្វើឲ្យគាត់ឈានដល់កម្រិតព្រះប្រយុទ្ធ ប៉ុន្តែបែបនេះគឺគាត់បានចាក់ចែងបានទៅហើយដូច្នេះពួកយើងគួរតែទៅកាន់ទីនោះដូចជាគាត់ដែរហើយតំបន់03នេះផងដែរគឺជាតំបន់ដែលមានសត្វចម្លែកហ្នឹងគឺខ្លាំងខ្លាំងតែម្ដងសូម្បីតែសត្វធម្មតាហ្នឹងក៏ស្មាននឹងអន្ត្រីកម្រិត D ទៅដែរហើយអញ្ចឹងពួកគេគឺប្រកាសជាមិនធម្មតាហើយសូម្បីតែសត្វធម្មតាស្មានត្រីកម្រិត D ទៅដែរចំពោះសត្វខ្លាំងខ្លាំងទៀតតើវាមានកម្រិតយ៉ាងណាទៅលោកពូចាន់ក៏បន្តទាំងបរំថាគាត់លើអពីតំបន់03មកថាគឺជាតំបន់ដែលគ្រោះថ្នាក់ខ្លាំងតំបន់នោះក៏អាចនឹងមានអ្នកស្ដេចស អញ្ចឹងតំបន់ដែលមានស្ដេចស័នគឺប្រកបណាស់គឺសម្បូររចស័តខ្លាំងខ្លាំងជាសំខាន់វ៉ៃធីនក៏បានបន្តទៅថាត្រឹមហើយរីឯស័តចម្លែកនៅក្នុងសមុទ្រនៃតំបន់03អានោះវិញក៏ពុះវាខ្លាំងខ្លាណាស់ផងដែរពួកយើងគឺមិនដឹងពីកម្រិតរបស់វាច្បាស់ណាស់នោះទេឯក្រមការក៏តបទៅវិញថាពួកយើងភ្លេចហើយមិនទេអំពីបេសកកម្មរបស់យើងកំចាត់ក្រុមហាយ៉ានិងខ្លាចខ្លួនទៅជាប៉េសសង្គ្រាមពួកយើងបានឆ្លងកាត់នៅជីវិតស្លាប់នោះជាច្រើនរួមជាមួយនឹងគ្រោះថ្នាក់ជាច្រើនផងដែរ ហើយពួកយើងក៏បានផ្សងគ្រោះធណៈដើម្បីតទួលសែនធម្មពលតែធ្វើឲ្យយើងសង្ឃឹមតែមិនអាចបង្ការធម្មពលទៀតបានក៏ពួកយើងអាចឆ្លងផុតដូចនេះហើយពួកយើងគួរតែសាក់លបងផ្សងគ្រោះធណៈដល់ខាងជឹងមុនជឹងមុនដើម្បីធ្វើឲ្យខ្លួនរបស់យើងកាន់តាពីវត្តទៅមុខផងដែរនៅពេលនោះលូហ្វុងបានငើបឡើងមុនគេតែគេសោកចិត្តទៅតែម្ដងហើយអ្នករាល់គ្នាដែលឃើញដូចនេះក៏បានចូលព្រមតជាមួយគ្នាផងដែរ រុកភៀបក៏បានកាត់ម្តងពួកគេបានម្តល់ខ្លងស៊្វីដែលចំពោះទៅដំបង03ហើយរឿងដែលក្រមញួរុនទះទៅកាន់ដំបង03ក៏លើដល់ក្រមហាយ៉ារហូតដល់ក្រមហាយ៉ាទៅកាន់ដំបង03ដែរពួកគេទៅដើម្បីធ្វើកិច្ចការឲ្យសម្ព័ន្ធប៉ាឡានុសនៅពេលនោះពួករបស់ហូប៉ៃគឺខឹងមែនទែនដោយសារតែពួកគេគឺគ្មានម្លាំងគ្រប់គ្រងក្នុងការកម្ចាត់ក្រមញួរុនទះជាមួយនឹងលូហ្វុងផានយ៉ាក៏បានប្រត្ទកម្មពួករបស់ហូប៉ៃថាឯងក៏បរម្មអីយើងមានល្បិចធ្វើឲ្យសម្ព័ន្ធប៉ាឡានុសជួយកម្ចាត់ក្រមញួរុនទះឲ្យពួកយើងបានដែល សម្ព័ន្ធប៉ាលាណូនក៏បានមកជួបអ្នកខ្លាំងមក២អ្នកផងដែរនោះគឺចាន់រងហើយជាមួយលោកតាឡាវមកកណ្ដាលតំបន់03ជាមួយពួកយើងពូរបស់ហូប៉ៃក៏តបទៅវិញថាបើតែបើសិនជាឲ្យពូគាត់សំឡាប់អឺអ្នកប្រជិទ្ធទាំង5នោះប្រកាសជិះមានទោះជាមិនខាន់ផញ្ញាក៏តបទៅវិញថាមិនអាចនោះទេចាន់រងហើយនឹងលោកតាឡាវគឺអាចសំឡាប់អ្នកទាំង5នោះដោយមិនអាចឲ្យមានអ្នកផ្សេងបានដឹងចេះដាច់ខាត់ក៏ធ្វើឲ្យពូរបស់ហូប៉ៃសប្បាយចិត្តហើយបាននិយាយថាខ្ញុំត្រូវតែសំឡាប់លូផងដល់ផ្ទាល់ដៃផងដែរឥ នៅពេលដែលពួកគេមកដល់តំបន់03ភ្លាមក៏ទទួលបានការស្វាគមន៍ពីឥន្ទ្រីមេខ្មៅដែលវាមានកម្រិតធម្មពលគឺនៅក្នុងត្រកស៊ីគឺពិតជាអស្ចារ្យមែនតើប៉ុន្តែរូបភាពក៏បានកាត់ឲ្យយើងឃើញថានៅពេលដែលវាធ្វើការវាប្រហារម្កានលោកហ្វុងនឹងស្រាប់តែពួកគេគឺអាចកិច្ចផុតហើយមកអង្គុយពិភាក្សាអំពីកម្រិតធម្មពលរបស់ឥន្ទ្រីមេខ្មៅនោះដែលវាមានកម្រិតធម្មពលស្មើជាមួយនឹងពស់ខ្មៅក្បាលពីរដែរ ស្រុកពេលនោះពួកគេក៏បានលឺនៃការវាយប្រហារគ្នានៅខាងក្រៅនោះគឺជាជនជាតិឥណ្ឌាម្នាក់កំពុងតែធ្វើការវាយប្រហារជាមួយនឹងពូកម៉ាកបា២ចំណែកជនជាតិឥណ្ឌាម្នាក់នេះគឺมันអាចតុបតលជាមួយនឹងពូកម៉ាកបា២បានទៀតនោះទេវាក៏បានធ្វើការវាយប្រហារម្កានគាត់ប៉ុន្តែសំណាងល្អអីត្រូវបានលូស퐁ជិញមុខជួយដែលបានបារនៅក្នុងកំបិតហោះទាំង9ធ្វើការវាយប្រហារតការណ៍វានៅក្នុងសន្តិភាពដល់រញ៉េរញ៉ៃពូកម៉ាកបា២គឺมันបានប្រយ័ត្ននោះទេក៏ត្រូវลูกមួយក្រុមកៅដែលក៏ហក់មកពីលើដាក់មួយញយញួរតែម្ដងនៅពេលនោះដោយសារតែ អើពូក្មាកបា២ឃើញមនុស្សច្រើនវាក៏បានដកថយសិនពូនរាដែលឃើញបែបហ្នឹងក៏ក៏បាននិយាយថាគូតៗហើយក៏ក៏ប្រមូលលូហ្វុងជាមួយនឹងមីក្រុំកៅធ្វើការប្រយុទ្ធជាមួយគ្នាដើម្បីកម្ចាត់នូវសត្វសំឡាញ់ពូក្មាកបា២នេះពេលនោះពូក្មាកបា២ក៏បានជាមរត់គេចប៉ុន្តែត្រូវលោកពូច័ន្ទបានស្កាត់មុខគេដោយសារតែឆ្កែទัวច្រកវាក៏បានធ្វើការវាយបុកមកកាន់អ្នកទាំងបីវិញនៅពេលនោះមីក្រុំកៅជាមួយនឹងពូនរាក៏បានហក់ទៅលើអាគៀមម្នាក់ម្ខាងដើម្បីរត់ទៅកាន់ពូក្មាកបា២ ហើយចំណែកឯពូកបាពីក៏បានធ្វើការវាប្រហារមកកានលូហ្វុងលូហ្វុងក៏បានរត់គេចទៅផ្លៅតូចមួយនៅពេលនោះលូហ្វុងក៏បានបញ្ឆោតនៅពូក្ក្មាកបាពីងឲ្យទៅជាប់ជាមួយនឹងប្លាស់តូចមួយហើយចំណែកឯអ្នកទាំងពីរនៅខាងលើក៏បានហកមកវាយកបាវិញម្នាក់មួយម្នាក់មួយត្បងតែម្ដងនៅពេលនោះលូហ្វុងដែលឃើញឱកាសល្អក៏បានដកនៅកំបិតហោះទាំង9របស់គេទៅចាក់ នៅចំចំណុចកណ្តាលរបស់ពូកខ្មៅកបា២ប៉ុន្តែគឺអាចចូលនោះទេតែដោយសារតែច្បាយរបស់វៀងគឺពិតជារឹងមាំមែនទែនលូហ្វុងមិនអាចទៅប្រើនៅកម្រិតហោះទាំង9ចាក់បញ្ចោលគឺក៏បានប្រើដាររបស់គេជំនួសនឹងធម្មពលនៃរន្ទះដាល់ទាំង9ធ្វើការវាប្រហារទៅលើក្បាលរបស់វីវិញនៅពេលនោះលូហ្វុងក៏ចាក់មួយដំណឹងទៅលើក្បាលរបស់វីប៉ុន្តែចាក់ចូលតែបន្តិចតែប៉ុណ្ណោះគឺដោយសារតែវាមាំពេកលូហ្វុងក៏បានស្រាច់ថារន្ទះដាល់ទាំង9កម្រិតទី2ក៏ធ្វើឲ្យដាររបស់គេចូលលិច ចំណាយពូនឌីរបស់យើងនៅពេលតែឃើញបែបហ្នឹងតាំងពីតែហើយគាត់ក៏បានដើរមកនិយាយទៅការលូផងថាគូតគូតនៅពេលនោះគាត់បំរងនឹងចង់បានអាសတ်ពូក្មាកបាពីនោះតែហើយស្រាប់តែបានលឺសម្ដែងរបស់បរោះម្នាក់ស្រែកមកកันនៅក្រមកៅហើយគេនោះឯងគឺជាក្រមហាយ៉ាពួកគេគឺមិនខ្លាចក្រមហាយ៉ានោះទេប៉ុន្តែអ្វីដែលគេខ្លាចនោះគឺជាបរោះពីរនាក់ដែលដើរចេញមកគឺជាលោកតាឡាវជាមួយនឹងចានរងនៅពេលដែលបរោះពីរនាក់ដើរចេញមកហើយស្រាប់តែមានបរោះខ្មៃម្នាក់ទៀត នេះគឺជារបស់គេគេយកឲ្យក៏ធ្វើអ្នកគ្រប់គ្នាគឺຄັ້ງមែនតើចំណាយអាភិດនេះក៏ມາមករត់តិចបញ្ចប់បាយបាយ